លាប់តែឃើញគង្គក់ពំកាក់នៅក្នុងផ្ទះរបស់យើងដាក់តាំងមុខជានាងផ្ទះអីចឹងណាថ្ងៃនេះមកមើលគង្គក់ពំកាក់ដ៏ធំមួយនៅក្នុងសួនកំសាន្តស៊ុយទៀងនៃទីក្រុងហូជីមីញប្រទេសវៀតណាមទាំងអស់គ្នាបាទថ្ងៃនេះនាំអ្នកទាំងអស់គ្នាមកមើលសួនកំសាន្តមកកន្លែងដែលជិះចេញពីទីក្រុងហូជីមីញប្រហែលជា1ម៉ោងអីមកដល់ហើយបើអ្នកទាំងអស់គ្នាមកលេងហូជីមីញហើយអត់មានកន្លែងណាទៅលេងអាចមកលេងកន្លែងនេះបានព្រោះនៅក្នុងនេះមាន activity ច្រើនហើយក៏មាន water park ដែរមានសួនសត្វមានអីចឹង roller coaster អីចឹងណាទៅតាមសំបុត្រដែលអ្នកទាំងអស់គ្នាទិញហើយអ្នកនេះអាចមកទិញសំបុត្រផ្ទាល់នៅនេះក៏បានឬក៏អ្នកទាំងអស់គ្នាអាចទិញតាម app ដែលអ្នកនេះធ្លាប់ទិញចឹងទៅទិញតាមអនឡាញចឹងណាបាទពេលយើងចូលទៅដល់យើងត្រូវការជាអតិភ្លើងចូលទៅតាមតំបន់មួយមួយនៃសួនកំសាន្តនោះសិនព្រោះដោយសារកន្លែងហ្នឹងគឺធំចឹងយើងអាចដើរបានទាំងអស់ហើយកន្លែងខ្លះក៏យើងត្រូវជាអតិភ្លើងកន្លែងខ្លះក៏យើងត្រូវដើរធម្មតាចឹងទៅហើយសួនកំសាន្តហ្នឹងយើងមើលផ្លែតដូចកន្លែងវត្តកន្លែងវិហារកន្លែងសាសនាអញ្ចឹងណាព្រោះយើងចូលទៅដល់យើងឃើញមានគេដាក់រូបហើយរូបលោកតារូបផ្កាឈូករូបអីរូបព្រះរូបអីចឹងទៅបើអត់ទេនៅក្នុងហ្នឹងគឺសួនកំសាន្តរបស់គេមានច្រើនខ្ញុំប្រាប់ពីក្បាលវីដេអូហ្នឹងមានwater park មានសួនសត្វមានសួនបន្លែមានកន្លែងផ្ទះខ្មោច roller coaster ផ្ទះតកអីចឹងទៅហើយកន្លែងហ្នឹងមិត្តភក្តិខ្ញុំគាត់ធ្លាប់ទៅហ្នឹងតាំងពី10ឆ្នាំជាងមុនណោះគាត់ថាស្មានគេបិទឯតាមានណាគេនៅបើកទៅដែរហើយស្អាតជាងមុនទៀតស្រុកគេចឹងគេអត់មានចោលកន្លែងគេគេមានតែ update ទៅ update ទៅហើយដោយកន្លែងនេះចឹងនេះកន្លែងជាអទេភ្លើងអេអាចច្រឡំអទេភ្លើងជារថក្រោះហើយឃើញរថក្រោះហ្នឹងខ្ញុំដាក់លឿនចឹងឯណាម៉ែហើយយឺតជាងកែបទៀតណាចុះរថក្រោះហ្នឹងគេស្គាល់ឲ្យក្មេងៗវាជិះលេងហ្នឹងអានេះអេតលុយថែមឯណាពេលចង់ជិះហ្នឹងណាអឺហើយនៅក្នុងហ្នឹងពេលយើងទិញសំបុត្រវាអត់មាននេះទេយើងអាចទិញ combo ក៏បាន combo មានថាវាអួទាំងអស់តែបើថាយើងខ្ជិលចឹងទៅយើងទិញតែអាណាដែលយើងចាំបាច់លេងចាំបាច់មើលចឹងទៅអាណាដែលយើងនេះយើងដើរឃើញយើងទិញថែមទៀតទៅក៏បានដែរហើយផុតពីជីអាកូនដើកមិនចឹងហើយមកផឹកដូងនៅក្នុងហ្នឹងគេមានលក់ដូងដូងគេផ្អែមស្លាប់ឆ្ងាញ់ហើយជាក់ជាក់ក្តៅផឹកដូងអង្គុយក្រោមដើមដូងគេយក style មួយកន្លែងហ្នឹងគេបេះដូងហ្នឹងគឺបេះពីកន្លែងខ្ញុំអង្គុយហ្នឹងហ្មងដូងហ្នឹងគេមានចកាគេហ្នឹងផុតពីហ្នឹងហើយចេញមកមើលសួនសត្វសួនអីក៏បកហ្នឹងទៅអានេះដូចស្អីកូនជាមកូនប្រប៉ែនេះអឺមានច្រើននៅក្នុងហ្នឹងតែពួកខ្ញុំទិញតែអាណាដែលចាំបាច់លេងទេអត់ទិញទាំងអស់ទេព្រោះបើយើងទិញទាំងអស់យើងត្រូវចំណាយពេលមួយថ្ងៃពេញនៅហ្នឹងហ្មងបានយើងលេងគ្រប់មុខអស់ដោយសារពួកខ្ញុំកម្រងទៅហ្នឹងគឺលេងតែកន្លះថ្ងៃទេអញ្ចឹងណាម៉ោងបាយថ្ងៃពួកខ្ញុំជិះមកអឺទីក្រុងញ៉ាំបាយញ៉ាំអីវិញទេល្ងាចឡើងយើងដើរលេងឡើងផ្សេងទៀតអត់ចំណាយពេលមួយថ្ងៃដល់នឹងហ្មងទេតែវាចម្លែកអីពួកខ្ញុំនេះចូលក្នុងសួនសត្វកន្លែងគេលេងមកកណោអត់ទិញផ្សេងទេមើលហាឡើងមើលសកពើអឺអាសូមានមនុស្សចាស់មកថាមានកូនក្មេងអាចបច្ចុបមកកណោនេះមកមើលកពើហើយពេលដើរទៅលើនឹងបដាគិតបដាស្អីស្អីចេះអញហើយនៅក្រោមមកពួកខ្ញុំដើរនោះតែកពើហើយអានាងដែកគេអាវាហានតែអានាងដែកចឹងតែអារម្មណ៍ធម្មតាយើងដើរឃើញកន្លែងយ៉ាងចឹងអារម្មណ៍ចេះគិតចេះគិតចុះចឹងណាតែសំខាន់ណាស់ក្មេងៗអស់នោះវាអត់ខ្លាចកពើទៀតណាតែពួកខ្ញុំតើនេះបញ្ញាក់គ្នាទៅវិញទៅមកខ្លាចវិញហ្នឹងនេះនេះខ្ញុំមើលឃើញទេសើនាំគ្នាបញ្ញាក់ចាប់ជើងចាប់អីគ្នាអញ្ចឹងចាអារម្មណ៍យើងពងតែមើលកពើពងដាក់ចំណីឲ្យកពើដល់ពេលមកបញ្ញាក់មកចាប់ជើងចាប់អីចឹងឃើញទេឆ្លេឆ្លាពេញហ្នឹងហើយពួកខ្ញុំហ្នឹងក៏ទិញសាច់អីចឹងទៅដាក់ឲ្យកពើចឹងទៅពួកអីកពើគឺជាសត្វដ៏ស្លូតត្រង់សត្វដែលមិនដែលចេះបកមកខំម្ចាស់វិញចឹងហើយក៏ខ្ញុំស្រឡាញ់ចូលចិត្តវាក៏ទិញសាច់ដាក់ឲ្យវាញ៉ាំចឹងទៅ បាទមើលតែក្នុងវីដេអូហ្នឹងក៏ដឹងដែរនិយាយពីម្នាក់ម្នាក់លេងបញ្ញាក់គ្នាទៅវិញទៅមករហូតដល់ដឹងតែខ្លាចហើយបញ្ញាក់អូយបញ្ញាក់ឲ្យខ្ញុំនេះប៉ះខ្ញុំនេះជាមនុស្សភ្ញាក់ដែរប្រាប់តែភ្ញាក់ដឹងជេរហើយបាទអ្នកដែលឲ្យបញ្ញាក់ខ្ញុំត្រូវបានខ្ញុំជេរ1-0អាហ្នឹងគឺដោយសារបញ្ញាក់គ្មានម្ដងឯណាតែភ្ញាក់ក៏ច្រឡំជេរគាត់ទៅបាទនេះកាត់ចូលមកដល់ពួកខ្ញុំចូលផ្ទះតកក្នុងហ្នឹងមានផ្ទះតកគេមិនធំទេទូច។ ហើយក្មេងៗវាចង់ចូលក៏ចូលទៅបើតាមពួកខ្ញុំអត់ចង់ទេពួកអីមេឃវាក្តៅខ្លាំងហ៎ដល់ពេលយើងចូលផ្ទះតកហ្នឹងហើយយើងចេញទៅវិញខ្លាចតែឈឺវាក្តៅត្រជាក់ក្តៅត្រជាក់អញ្ចឹងហ៎ហើយនេះក៏នាំមេដាចូលទៅដល់ពេលចូលទៅអញហើយមកកប៉ាក់ញាក់មានតែអាស្លាយចុះចំណោតបន្តិចនឹងឯងចុះចំណោតបន្តិចហើយពួកខ្ញុំនេះធ្វើដូចសបាយអណាស់ណាអញ្ចឹង ចូលឲ្យតែមានឲ្យតែក្មេងៗបានចូលលេងបាទហើយរសារចេញពីផ្ទះតកនឹងម្នាក់ម្នាក់អស់ខ្យល់ហើយវាម្ដងក្តៅម្ដងត្រជាក់ដល់ពេលអញ្ចឹងធ្វើឲ្យមានអារម្មណ៍តានតឹងនឹងឃ្លានបាយឃ្លានអីទៀតហើយក៏នាំគ្នាចប់ធ្វើប៉ុណ្ណឹងហើយតែក៏ពិតពួកខ្ញុំត្រូវនៅសល់ activity ដូចជា2 3 activity ទៀតអញ្ចឹងណាតែសារក្មេងៗឃ្លានបាយហើយពួកខ្ញុំក៏ឃ្លានដែរអញ្ចឹងត្រូវជិះមកទីក្រុងញ៉ាំបាយថ្ងៃវិញ។